វិវោទទៀតហើយលោកខុនសខនអ្នកសារព័ត៌មាន KDN បានត្រៀមដាក់ពីបណ្ដឹងទិសសាលាដំបងខេត្តមណ្ឌលគិរីព្រោះលោកស៊ូមរិតបានគម្រាមកំហែងសម្រាប់ដល់ជីវិត ថ្ងៃនេះទូរទស្សន៍អនឡាញ TNN ទទួលដំណឹងច្បាស់ការពីលោកខុនសខនបានត្រៀមပြបណ្ដឹងរូចហើយក្រុមចោលម៉ុកឯកអាដាមព្រះរាជអញ្ញានៃអាយកាអមសាលាដំបងខេត្តមណ្ឌលគិរីដែលចែកក្នុងកម្មវត្ថុសំបណ្ដឹងឈ្មោះស៊ូមរិតភិបប្រុសអាយុប្រហែល50ឆ្នាំមានទីលំនៅភូមិឆ្នែងឃុំស្រែຕົមស្រុកកៅសុីម៉ាខេត្តមណ្ឌលគិរីពីបទបរាហាកេនិងជេរប្រមាថនិងបတ်គំរាមកំហែងថានឹងសម្លាប់ក្រុម បន្ទាន់បើយងតាមលោកចាងវាងខុនសខនសាព័រមៀន KDN ថាក្រោយពីទទួលបានព័រមៀនស្ដីអំពីបាត់ល្មើសព្រៃឈើឆ្លងដែនទៅប្រទេសវៀតណាមកាលពីថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020លោកខុនសខនបានរាយការទៅលោកកៅសុភ័ក្រប្រធានមន្ទីរបរិស្ថានខេត្តមណ្ឌលគិរីតាមប្រព័ន្ធទូរគមនាគមន៍ស្ដីអំពីសកម្មភាពដឹកជញ្ជូនឈើដោយខុសច្បាប់របស់ឈ្មោះស៊ូម៉ារិតដោយដឹកចេញពីតំបន់ដែនជម្រក សត្វប្រីកៅសិមាពោះមុខផ្ទះរបស់លោកនៅភូមិថ្នែងឃុំស្រែខ្ទុំស្រុកកៅសិមាខេត្តមណ្ឌលគិរីដើម្បីចល័តដាក់ម៉ូតូនិងរថយន្តបន្តដំណើរទៅប្រទេសវៀតណាមតាមច្រករបៀងនានាដែលនៅក្បែរផ្ទះរបស់លោកស៊ូមរិតលុះក្រោយពេលខ្ញុំធ្វើសេចក្តីរាយការណ៍រកសម្ភារភាពខាងលើស្រាប់តែឈ្មោះស៊ូមរិតបានជេរប្រមាថនិងគំរាមសម្លាប់លោកខុនសុខនតាមប្រព័ន្ធ telegram កាលពីថ្ងៃទី19ខែវិច្ឆិកា ឆ្នាំ2020ដោយប្រើពាក្យថាឯងស្អី ក៏ជឿស្អ ල් រឿងអាញ់ម្លេះអាខនអាឆ្កែអ្ហែងរៀបការអ வை ម្លេះផ្ទះសំបែងអាញ់ជារឿងអាញ់ហើយអាញ់រកស៊ីជារឿងអាញ់អ្ហែងទៅម្លេះអាឆ្កែអ្ហែងរៀបការឲ្យពិតប្រយ័ត្នងប់សូមស្ដាប់សំឡេងហើយអីកុំមានមកអ្ហែងអាចផ្ទះក្បែងអាញ់អាញ់ធើងជួយជុលញើសជាអាញ់រហូតឈឺជំនៀតអាយ៉ាងមកធើហ្នឹងអ្ហែងនិយាយឲ្យធ្វើយ៉ាងញៀបឆ្នាំផ្ទះគេស្័យវាមែនអាញ់ធើហ្នឹងអាញ់រហូតមកនោះមកទាំងឆ្នាំលេបហ្នឹងអ្ហែងក៏ជឿស្អ ල් ម្លេះអាខន

ជុំវិញរឿងនេះដែរអង្គភាពសារព័ត៌មាន TNM មិនអាចສົມការបំភ្លឺពីលោកស៊ូម៉ារិតនិងលោកកៅសុពัวប្រធានមន្ត្រីបរិធានខេត្តមណ្ឌលគិរីបានទេដោយច្បិចទូរសាពមិនចូលខ្ញុំបាទហ៊ានវាន់ធីពីទូរទស្សន៍អនឡាញ TNM ភាពល្អឥតខ្ចោះរបស់ MediMix MediMix ធម្មជាតិពិតសម្រាប់